តកតងទៅនឹងអ្នកជំនាញដំណាំស្រូវនិងផលិតផលពូជស្រូវនៃក្រសួងកសិកម្មរុក្ខាប្រមាញ់បានធ្វើបទបង្ហាញផ្សព្វផ្សាយនៅពូជស្រូវទៅដល់សហគមន៍កសិករផលិតផលពូជស្រូវនៅក្នុងខេត្តបាត់ដំបងក្រុមអ្នកជំនាញនៃនាយកដ្ឋានដំណាំស្រូវមកពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមជាមួយដៃគូសំខាន់ៗរបស់ខ្លួនបានធ្វើបទបង្ហាញដល់ប្រជាកសិករនៅក្នុងសហគមន៍ផលិតពូជស្រូវនៃគម្រោងអភិវឌ្ឍពាណិជ្ជកម្មស្រូវអង្ករធន់នឹងអាកាសធាតុនៃកម្មវិធី Rise SDP ខេត្តបាត់ដំបងដែលជាគម្រោងទទួលបានកម្ចីពីធនាគារអភិវឌ្ឍ ADB និងជំនួយឥតសំណងពីកម្មវិធីសន្តិសុខស្បៀងកសិកម្មសកល GAFSP និងថវិកាបដិភាររបស់រដ្ឋាភិបាលកម្ពុជាហើយពិធីនេះធ្វើឡើងនៅក្នុងទិវាស្រែកសិករដើម្បីបង្ហាញនិងធ្វើការផ្សព្វផ្សាយនៅពូជស្រូវខា14និងខា15និងចែកនៅពូជស្រូវទាំងពីរប្រភេទដែលកសិករចូលរួមដែលជាពូជស្រូវគ្រឹះរបស់កម្ពុជានិងបានសាកល្បងធ្វើនៅលើវាលស្រែកសិករគឺតាំងពីឆ្នាំ2015មកម្ល៉េះដោយទទួលបាននូវទិន្នផលខ្ពស់នៅក្នុង1ហិកតាចាប់ពី4តោនកន្លះដល់7តោនកន្លះទៅ8តោនពិធីនេះបានធ្វើឡើងនៅវាលស្រែកសិករនៅចំណុចអាងពោដែលស្ថិតនៅក្នុងសង្កាត់អូម៉ាល់ក្រុងនៅខេត្តបាត់ដំបងកាលពីព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2017ក្រោមវត្តមានឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តស្ដីទីនៃគណៈអភិបាលខេត្តបាត់ដំបងនិងលោកសាមេងកែវមនីអគ្គនាយករងនៃអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកឈឹមវគ្គជីរ៉ាប្រធានកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងបានគូសបញ្ជាក់ថាពូជស្រូវខា14និងខា15មានលក្ខណៈសម្បត្តិធន់នឹងការបំផ្លាញពីសត្វមមាញឹកថ្នោតដែលទទួលបាននៅទិន្នផលខ្ពស់ពី4ទៅ8តោននៅក្នុង1ហិកតារយៈពេលដាំដុះនិងប្រមូលផលខ្លីដែលមានរយៈពេលពី90ទៅ95ថ្ងៃគ្រាប់អង្ករស្របតាមស្តង់ដារទីផ្សារអង្ករអន្តរជាតិចំណាយពូជត្រឹមតែ30គីឡូក្រាមហើយពូជស្រូវខាងលើនេះវាកំពុងតែពេញនិយមសម្រាប់ប្រជាកសិករយើងនៅក្នុងការជ្រើសរើសពូជនៅក្នុងការដាំដុះដែលធន់នឹងអាកាសធាតុលោកឈឹមសាប៊ុននាយកគ្រប់គ្រងកម្មវិធី Rise SDP ខេត្តបាត់ដំបងក៏បានគូសបញ្ជាក់ថាគម្រោងអភិវឌ្ឍពាណិជ្ជកម្មស្រូវអង្ករធនអាកាសធាតុគឺជាយុទ្ធសាស្ត្រដែលនឹងចូលរួមធ្វើឲ្យប្រសើរឡើងនៅគោលនយោបាយសន្តិសុខស្បៀងនិងការនាំចេញអង្ករតាមរយៈនៃការបង្កើតនិងពង្រឹងផ្នែកច្បាប់និងគោលនយោបាយធ្វើពាណិជ្ជកម្មស្រូវនិងការនាំចេញលោកក៏បានសង្កត់ធ្ងន់ទៀតថាឆ្នាំ2017នេះខេត្តបាត់ដំបងទទួលបាននូវការផ្តល់ឥណទានកម្ចីពីអង្គភាពអនុវត្តកម្មវិធីនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ PMO នៅកម្ចីសរុបចំនួន $35,000,000សម្រាប់រោងម៉ាស៊ីនកិនស្រូវចំនួន2សម្រាប់កសាងឡសម្ងួតនិង $750,000,000សម្រាប់កសាងឃ្លាំងស្តុកស្រូវនៅក្នុងអត្រាការប្រាក់ទាបប្រមាណ 5% នៅក្នុងមួយឆ្នាំលោកសមេងកាមនីនិងឯកឧត្តមអភិបាលខេត្តបាត់ដំបងស្ដីទីជាមច័ន្ទសុភ័ណ្ឌបានចាត់ទុកទិវានេះពិតជាមានសារៈសំខាន់ណាស់ដើម្បីធ្វើការផ្សព្វផ្សាយនៅពូជស្រូវខា14ខា15របស់កម្ពុជាជូនដល់ប្រជាកសិករដែលមកពីសហគមន៍នៅតាមបណ្ដាស្រុកនៃគោលដៅទាំង4របស់គម្រោងអនុវត្តកម្មវិធី Rise SDP ខេត្តបាត់ដំបងរួមមានស្រុកបវ៉ាលស្រុកថ្មគោលស្រុកមុងឫស្សីនិងស្រុកគិរីដើម្បីជំនួសនៅពូជស្រូវដែលនាំចូលពីប្រទេសជិតខាងនិងការបង្ហាញពីសកម្មភាពតលដល់ប្រជាកសិករទាំងការស្ទូងនិងការរៀបចំដីស្រែដោយប្រើប្រាស់នៅគ្រឿងយន្តកសិកម្ម